យើងមុននឹងផ្ដល់ឱកាសជូនទៅកាន់វាគ្មិនទាំង3រូបចាយើងសូមស្វាគមន៍ប្រិមិត្តយើងបន្តសិនគឺបងសាវឿននៅខាងព្រៃវែងចាសូមជម្រាបសួរបងសាវឿនចាចាសូមជម្រាបសួរចាបងសាវឿនបច្ចុប្បន្នបងមានប្រើប្រាស់អ៊ីនធឺណិតទេចាខ្ញុំអត់បានមានអ៊ីនធឺណិតប្រើប្រាស់ប៉ុន្តែខ្ញុំមាន Facebook ជាមួយប្អូនចាអត់មានអ៊ីនធឺណិតទេប៉ុន្តែមាន Facebook ណាចាហើយបងសាវឿនមិនដែរចង់ចូលរួមទេបើសិនជាមានសេចក្តីព្រាងច្បាប់នេះជាផ្លូវការចាហើយចំពោះទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថាការបង្កើតច្បាប់បើសិនជាច្បាប់នោះវាផ្ដល់អត្ថប្រយោជន៍ទៅដល់សង្គមនិងប្រជាពលរដ្ឋទាំងអស់ខ្ញុំគាំទ្រតែបើសិនជាបង្កើតមកដើម្បីរដ្ឋបတ်និងជាសង្កត់ពីការបញ្ចេញមតិលើទស្សនៈរបស់ប្រជាពលរដ្ឋខ្ញុំអត់គាំទ្រទេអញ្ចឹងខ្ញុំក៏សូមផ្ដាំជំនួយទៅដល់លោកញាតិមិត្តដែលគាត់ជាអ្នកផ្នែកសិក្សាស្រាវជ្រាវនៅខាងប្រព័ន្ធអ៊ីនធឺណិតខ្ញុំចង់សួរគាត់ថាតើពេលបច្ចុប្បន្នហ្នឹងការបញ្ចេញមតិយោបល់តាមប្រព័ន្ធអ៊ីនធឺណិតឬក៏ប្រព័ន្ធ Facebook ក្នុងប្រទេសកម្ពុជាហ្នឹងវាមានផលប៉ះពាល់កម្រិតណាទៅដល់រដ្ឋាភិបាលបានជារដ្ឋាភិបាលចាំបាច់អីត្រូវបង្កើតច្បាប់នឹងកើតឡើងហ្នឹងទីមួយតាមពីបញ្ហាហ្នឹងវាព្រោះខ្ញុំគិតថាការព្រៀងច្បាប់ប្រព័ន្ធអ៊ីនធឺណិតហ្នឹងរដ្ឋាភិបាលគាត់គុំយូរហើយទៅលើប្រជាពលរដ្ឋដែលជាយុវវ័យចំនួនក្រោយនេះគាត់ដើរលឿននៅក្នុងបច្ចេកវិទ្យាដើម្បីដឹងព័ត៌មានទូទាំងពិភពលោកនៅហេតុការណ៍ទាំងឡាយណាជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងដែលព័ត៌មាននៅក្នុងបណ្ដាញនៃរដ្ឋាភិបាលគឺมันផ្ដល់ឯករាជ្យភាពឲ្យគាត់អាចទទួលបាននៅខ្លឹមសារនៃការកសាងពីអ្វីដែលរដ្ឋាភិបាលតែងសន្យាជាមួយប្រជាពលរដ្ឋចឹងខ្ញុំមានសំណួរតែប៉ុណ្ណឹងឯណាអរចាអរគុណជំរាបលាបងសាវឿនចាជឿនលោកគាត់វិញសំខ្លីផងចា Please be short. Very briefly, I think the impulse to regulate internet came from the government's recognition after the last elections that it can't assume that it's always going to have 90% or more of the vote. That when you have a society in which people talk freely to one another, they form their own opinions, and elections become less predictable, and you're forced to or feel obligated to work with opposition party, and you feel obligated to listen to criticisms of legislation. That is less comfortable for people who have been in government for a long time, but it's more democratic, and it's a very exciting thing, and a real opportunity not just for citizens of Cambodia, but even for government officials who have made a career of serving in government, because they're going to learn more, they're going to find that the information that they get from users is going to make their ability to serve the government and to serve the nation stronger. តាមពិតទៅគាត់ប្រហែលជាមិនអាចឆ្លើយត្រង់ហ្មងថាតើយើងធ្វើអីខ្លះបានរហូតដល់ធ្វើការមានច្បាប់ហ្នឹងក៏ប៉ុន្តែយើងមើលឃើញអំពីលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំមុនបោះឆ្នោតប្រហែលឆ្នាំនេះបោះឆ្នោតណាត់ចុងក្រោយនេះគឺថាពីមុនពេលដែលមានការប្រើប្រាស់សេវា Facebook ឬក៏អ៊ីនធឺណិតច្រើនយើងអាចទូទាយលទ្ធផលបានដឹងមុនលឿនណាស់យើងថាឆ្នាំនេះដឹងថាឈ្នះដាច់ដឹងតែបាន 90% ឬអីជាដើមក៏ប៉ុន្តែយើងមើលលទ្ធផលនៃការបោះឆ្នោតអាណត្តិក្រោយនេះគឺលទ្ធផលស្មានទុកអត់ត្រូវតទៅសោះនៅពេលដែលមានការប្រើប្រាស់ Facebook កាន់តែខ្លាំងហើយនៅពេលដែលមនុស្សប្រើ Facebook ប្រើបណ្ដាញសង្គមផ្សេងៗគឺពួកគេបញ្ចេញជាមតិយោបល់បញ្ចេញនៅការរិះគន់ហើយជាទូទៅរដ្ឋាភិបាលមិនជាមានភាពរីករាយឬក៏ផាសុកភាពណាស់ណាទេនៅក្នុងការស្ដាប់ប្រជាពលរដ្ឋរិះគន់ខ្លួនឯងហើយតែតាមពិតទៅបើសិនជារដ្ឋាភិបាលអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រើប្រាស់អ៊ីនធឺណិតដោយមានសេរីភាពប្រើប្រាស់ Facebook នៅឲ្យបានពេញលេញវានឹងជួយបង្កើនលទ្ធភាពនៅក្នុងការបម្រើកាន់តែប្រសើររបស់រដ្ឋាភិបាលពីព្រោះពេលនោះគឺរដ្ឋាភិបាលនឹងបានឮពីប្រជាពលរដ្ឋខ្លួនឯងថាប្រជាពលរដ្ឋចង់បានអីអញ្ចឹងតាមពិតបើសិនជាគាត់បើកចំហឲ្យមានការប្រើប្រាស់អ៊ីនធឺណិតនឹងដោយសេរីគាត់នឹងទទួលបាននៅព័ត៌មានពីប្រជាពលរដ្ឋដែលព័ត៌មានទាំងអស់នេះនឹងអាចធ្វើឲ្យគាត់បំពេញតួនាទីក្នុងនាមជាមន្ត្រីរដ្ឋាភិបាលបានកាន់តែប្រសើរចាអរគុណខាងកញ្ញារាមណាក៏ដូចជាខាងគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជាវិញចាយើងឃើញថានៅក្នុងសេចក្តីព្រាងច្បាប់ឧក្រិដ្ឋកម្មតាមបច្ចេកវិទ្យានេះបើសិនជាផ្លូវការប្រសិនបើមានសេចក្តីព្រាងច្បាប់នេះជាផ្លូវការតើនឹងមានផលជាវិជ្ជមានឬអវិជ្ជមានអីទេពួកអីបើយើងមើលទៅក្នុងសេចក្តីព្រាងច្បាប់ដែលមិនផ្លូវការបច្ចុប្បន្ននេះឃើញថា
ខ្លះក៏មានផលប៉ះពាល់ណាស់ដែរចាខាងកញ្ញាធីរីមុនចា ចាដូចយើងបានពិភាក្សាគ្នាខាងដើមcyber crime របស់ប្រទេសកម្ពុជានេះយើងឬក៏យើងប្រើជាភាសាខ្មែរថាឧក្រិដ្ឋកម្មតាមលើប្រព័ន្ធបច្ចេកវិទ្យាហ្នឹងវាមានច្បាប់ហ្នឹងវាមាន6ជំពូកហើយមានរហូតដល់40មាត្រាហើយនៅក្នុងមាត្រាទាំង40នោះมันមានន័យថាមាត្រាទាំងអស់ហ្នឹងសិតតែគេហៅថាកម្រិតនៅសេរីភាពបញ្ចេញមតិទាំងអស់ទេវាមានមាត្រាមួយចំនួនក៏បានដាក់ទោសទណ្ឌទៅលើការប្រើប្រាស់ដោយថាការលួចប្រព័ន្ធទិន្នន័យការដាក់រូបអាហារភាសប៉ះពាល់កុមារអីចឹងជាដើមចាគ្រាន់តែមាត្រាមួយចំនួនដែលយើងតែងតែលើទាំងអស់គ្នាថាមាត្រាទី28នោះដែលជាការព្រួយបារម្ភនោះគឺការដាក់ទោសទណ្ឌរហូតទៅដល់ពី1ឆ្នាំទៅ3ឆ្នាំហើយនឹងផាកពិន័យជាប្រាក់ប្រមាណរហូតទៅដល់6លានរៀលចាហើយកន្លែងហ្នឹងហើយដែលជាសេចក្តីព្រួយបារម្ភថាតើច្បាប់ពិតជាបានបម្រើទៅដល់អ្នកប្រើប្រាស់ហើយដាក់ទោសទណ្ឌទៅលើអ្នកដែលបង្កហ្នឹងដោយមិនមានពាក់ព័ន្ធនឹងបញ្ហានយោបាយដែរឬយ៉ាងណាចាចុះកញ្ញារាមណាយល់យ៉ាងណាវិញចាអរគុណចំពោះសំណួរហើយមុននឹងថាតើច្បាប់ហ្នឹងនឹងមានផ្ដល់នៅផលជាវិជ្ជមានអីខ្លះសម្រាប់ប្រទេសកម្ពុជាខ្ញុំសូមលើកខ្លះតាក់ទងនឹងថាតើបទល្មើសលើប្រព័ន្ធបច្ចេកវិទ្យាហ្នឹងវាមានអីខ្លះបើតាមការស្រាវជ្រាវហ្នឹងវាមានដូចជាការវាយប្រហារទៅលើការវាយប្រហារដើម្បីទទួលព័ត៌មានសម្ងាត់ហ្នឹងយើងហៅជាភាសាផ្លូវការហ្នឹងថាចរកម្មសម័យទំនើបអីចឹងហើយការលួចចូល website ដោយមិនបានអនុញ្ញាតបទល្មើសកម្មសិទ្ធិបញ្ញាហើយនឹងការលួចព័ត៌មានតាក់ទងអត្តសញ្ញាណអីជាដើមចាហើយនឹងការចែកចាយរូបអាហារភាសកុមារចាហើយនឹងការលួចសំទោសលួចគណនីធនាគារហើយនឹងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតចាអញ្ចឹងបើយើងស្ដាប់ទៅតាមបញ្ជីនៃបទល្មើសទាំងអស់នេះយើងឃើញថាអ្នកប្រើប្រាស់អ៊ីនធឺណិតមានអារម្មណ៍អត់សុវត្ថិភាពទេចាអញ្ចឹងយើងអាចនឹងត្រូវបានគេលួចនៅព័ត៌មានផ្ទាល់ខ្លួនរបស់យើងគ្រប់ពេលវេលាអញ្ចឹងច្បាប់ហ្នឹងប្រសិនបើច្បាប់ហ្នឹងការពារនៅបទល្មើសទាំងអស់ហ្នឹងហើយពិតជាការពារបែបហ្នឹងមែនខ្ញុំគិតថានឹងគឺជាផលប្រយោជន៍យ៉ាងច្រើនសម្រាប់ប្រជាពលរដ្ឋសម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតចាអញ្ចឹងនេះជាចំណុចវិជ្ជមានដែលយើងឃើញថាប្រសិនបើមានច្បាប់ហ្នឹងវានឹងធ្វើឲ្យអ្នកប្រើប្រាស់អ៊ីនធឺណិតហ្នឹងគាត់អាចនឹងមានសុវត្ថិភាពជាងមុនគាត់មានអារម្មណ៍ថាគាត់ប្រើប្រាស់បានដោយសេរីជាងមុនអីជាដើមអញ្ចឹងប៉ុន្តែតកតងនឹងរឿងថាផលអវិជ្ជមានហ្នឹងគឺខ្ញុំគិតថាកញ្ញាសុធីរីគាត់បានលើកឡើងហើយច្រើនដែរតកតងនឹងការរដ្ឋបတ်ទៅលើសេរីភាពបញ្ចេញមតិអញ្ចឹងចាសូមអរគុណតកតងជាមួយលោកគាត់វិញឥឡូវសង្គមស៊ីវិលយើងមានការបារម្ភចំពោះមាត្រាទី28ហើយក្នុងនាមជាលោកជាមេធាវីក៏ដូចជាអ្នកស្រាវជ្រាវច្បាប់នៅសហរដ្ឋអាមេរិកហើយក៏ដូចជាធ្លាប់នៅលើពិភពលោកទាំងមូលតើនៅក្នុងមាត្រានេះប្រទេសណាខ្លះមានមាត្រានេះហើយប្រទេសណាខ្លះដែលមាត្រានេះมันមានការរដ្ឋបတ်នោះចាលោក I think one of the things that we've seen in countries where cybercrime laws have been drafted in a secret process is that they are typically written by people who are policemen or intelligence officers. And policemen and intelligence officers tend to see the world in terms of crime and threat to national security. And so you find that the way they're talking about internet law is always in terms of the threat. But that's not the ordinary experience of the internet for people who have access to Facebook or to other social media or to websites. Their experience is hugely positive. You know, for all of modern history, if you wanted to research something, you used to have to go to the library. And if there was no library in your town, maybe you had to go to another town where there were books. But now you can find the answer to important questions on your phone, or you can write the answer to someone else's important question. That's hugely exciting. And if you see the internet in terms of its positive potential, you're going to write something very different from the draft law that we saw released by the government. So this comes back to the question of, is there anything good? I think the good aspect of the cybercrime draft
is that it starts this conversation, which will have civil society involvement, which will have youth involvement, and which will have other important contributors to the discussion. And if that's the case, then you have the opportunity not merely to create something that meets international standards, but maybe you can exceed them. Maybe you can write the best law and learn from everybody else's mistakes. And that, I think, is a real positive outcome and opportunity. ចាអរគុណ ជាទូទៅបើសិនបើយើងមានដំណើរការនៃការសរសេរឬក៏ពង្រៀងច្បាប់មួយដោយសម្ងាត់ធ្វើដោយសម្ងាត់ណាជាទូទៅអ្នកដែលធ្វើហ្នឹងគឺអាចជាប៉ូលីសឬអាចជាមន្ត្រីនគរបាលជាដើមដែលពួកគាត់ធម្មតាជាប៉ូលីសឬក៏ជាមន្ត្រីនគរបាលគាត់មើលអីឃើញជាការគំរាមកំហែងយើងជាអ្នកប្រើប្រាស់ Facebook យើងមើលឃើញភាពវិជ្ជមានរបស់វាយើងមើលឃើញថាវាចំណេញច្រើនឧទាហរណ៍ដូចការពីមុនបើសិនយើងចង់ស្រាវជ្រាវឯកសារអីមួយយើងទៅបណ្ណាល័យហើយបើនៅក្នុងឃុំរបស់យើងនឹងអត់មានបណ្ណាល័យទេយើងត្រូវទៅឃុំផ្សេងឬក៏ត្រូវទៅក្រុងផ្សេងដើម្បីរកប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នដែលសារមានប្រព័ន្ធអ៊ីនធឺណិតហើយទូរស័ព្ទដៃក៏ងាយស្រួលនៅក្នុងការប្រើប្រាស់គឺយើងអាចបើកប្រព័ន្ធទាំងអស់នេះឯកសារទាំងអស់នេះនៅក្នុងទូរស័ព្ទដៃយើងដោយងាយស្រួលសាមញ្ញបំផុតអញ្ចឹងក្នុងនាមយើងជាអ្នកប្រើប្រាស់យើងមើលជ្រុងវិជ្ជមានប៉ុន្តែក្នុងនាមជាអ្នកសរសេរច្បាប់ហើយជាអ្នកសរសេរដែលព្រួយបារម្ភពីបញ្ហាសុវត្ថិភាពអញ្ចឹងរៀងលក្ខណៈអវិជ្ជមានបន្តិចអ្វីដែលល្អចេញពីច្បាប់នេះគឺឲ្យវាមានការពិភាក្សាគ្នាអញ្ចឹងដល់ពេលដែលមានច្បាប់ហ្នឹងមានការពិភាក្សាគ្នាច្រើនហើយការចូលរួមនឹងបានច្រើនហើយប្រសិនបើការចូលរួមពីដៃគូពាក់ព័ន្ធជាយុវជនជាក្រុមអ្នកជំនួញជាអ្នកក្រុមហ៊ុនអ៊ីនធឺណិតអង្គការសង្គមស៊ីវិលបើមានក្រុមពាក់ព័ន្ធច្រើនបានចូលរួមយើងមិនត្រឹមតែអាចបង្កើតច្បាប់មួយដែលដោយរមណាលើកឡើងថាដែលវាត្រូវជាមួយនឹងស្តង់ដារអន្តរជាតិទេយើងប្រហែលជាថែមទាំងអាចធ្វើច្បាប់មួយដែលល្អបំផុតតាមរយៈការរៀនពីបទពិសោធន៍នៃប្រទេសផ្សេងៗយើងអាចធ្វើច្បាប់មួយដែលល្អជាងប្រទេសផ្សេងក៏បានដែរប្រសិនបើយើងមានការចូលរួមពីដៃគូពាក់ព័ន្ធគ្រប់ក្រុមទាំងអស់ចាអរគុណសូមបន្តជួបប្រិមិត្តយើងមួយរូបសិនគឺលោកសេរីតនៅភ្នំពេញចាសូមជម្រាបសួរលោកសេរីតចាបាទហៅសូមសួរចាចាលោកសេរីតយើងឃើញថាសង្គមស៊ីវិលយើងបានបង្ហាញថាកន្លងមករាល់ការធ្វើសេចក្តីព្រាងច្បាប់មួយចំនួនហ្នឹងសង្គមស៊ីវិលអត់បានចូលរួមនៅក្នុងការរៀបចំសេចក្តីព្រាងច្បាប់នោះទេតើលោកសេរីតចាប់អារម្មណ៍ចង់ឲ្យសង្គមស៊ីវិលយើងចូលរួមដែរទេចាអានេះបើអាចចូលបានក៏ចូលទៅបើធ្វើវាតាមអាចចូលបានទេគឺយើងពឹងផ្អែកទៅជាពលរដ្ឋវិញយើងបើកគេហៅថាធ្វើវិជាមតិបាទព្រោះវាសង្គមស៊ីវិលគាត់ថាចូលពួកគាត់ក៏ជាអ្នកមួយផ្នែកដែលបានជួយមកដល់ការពយល់ដល់សង្គមច្រើនដែរប៉ុន្តែគាត់ថាអ្នកខ្ញុំអាហ្នឹងលើសង្គមស៊ីវិលដែលគាត់មានតែគ្នាច្រើនហ្នឹងគឺគាត់ធ្វើទៅប៉ុន្តែគាត់ថាខ្ញុំគាត់ថាបើអាចចូលបានក៏ជាការល្អដែរប៉ុន្តែនៅក្នុងរឿងបញ្ហារឿងព្រៀងច្បាប់បញ្ហារឿងគ្រប់គ្រងទៅលើប្រព័ន្ធអ៊ីនធឺណិតហ្នឹងខ្ញុំថាជារឿងមួយដែលខ្ញុំគិតថាវាថាបើមានការភ័យខ្លាចពីក្រោយឬថាវាមានធ្វើវិធានសាលាអីម្យ៉ាងមិនឲ្យវិជាបរដ្ឋចេះវិជាបរដ្ឋខ្មែរយើងវាចេះទេហើយវៀតណាមហើយនៅថៃគឺច្រើនហើយនៅខាងជាពិសេសនៅខាងថៃអីប្រព័ន្ធវិច័យវិទ្យាគេបើកសាលាណាគេច្រើនហើយជីជនគេមានវិសាដោយសារគេជីជនច្រើនជាងយើងហើយបើយើងបាត់មិនស្វែងយល់ទៀតយើងជីជនតិចតើព្រោះថ្នាក់ទៅយ៉ាងណាទៅថ្ងៃក្រោយខ្ញុំយល់ថាក្នុងនាមជាមេដឹកនាំខ្លាហានមិនគួរខ្លាចទេបាទព្រោះគឺកាត់ផ្លុករឿងខ្លះសំខាន់ពីពលរដ្ឋបញ្យល់ឲ្យគាត់ចេះដឹងទៅគាត់ចេះជឿចង់ពីណាថាណាអាក្រក់ហើយតែបើទៅមេដឹកនាំកំចោយតែគេធ្វើប៉ះទៅវាចេះតែខ្លាចពីដល់ខ្លាចរឿងអ្នកពុករលួយអីខ្លាចគេថតបានបោះទៅវាគ្នាក្រុមធ្វើពុករលួយហ្នឹងវាស៊ីសំណុកតោកបានចេះតែព្រៀងច្បាប់ដើម្បីធ្វើមិនឲ្យទៅមើលចិត្តខុសខ្លួនដែលយោបាយរបស់ខ្លួនដែលត្រូវដើរអញ្ចឹងអានេះជាកំចោយរបស់អ្នកដឹកនាំមួយចំនួនអញ្ចឹងបើសិនជាយើងក្នុងនាមថាខ្លាចយើងគួរថាមេដឹកនាំដល់ថាខ្លាចយើងកុំធ្វើទៅបើតែបើធ្វើកុំខ្លាចទេគេទៅការរិះគន់នេះថាទៅសំខាន់យើងដើរទៅផ្លូវត្រូវតាព្រោះវាជាកម្មក្នុងប្រទេសគឺមានអ្នកខ្លះហ្នឹងមិនមែនជាខ្មែរអញ្ចឹងទៅចេះធ្វើយកយុញងឲ្យយើងឆ្លុះនេះអញ្ចឹងទេខ្ញុំសូមសួរទៅវាគ្មិនថាបើសិនជាមានការគ្រប់គ្រងលើប្រព័ន្ធអ៊ីនធឺណិតដែលព្រឹត្តិបတ်មិនឲ្យការយល់ដឹងរបស់ប្រជាពលរដ្ឋទៅលើព័ត៌មានខ្លះដែលពួកយើងធម្មតាវាមានខុសមានត្រូវវាតែមិនដឹងថាធ្វើម៉េចឲ្យត្រូវធ្វើម៉េចឲ្យផលចំណេញនោះទេព្រោះអាលើលោកនោះវាគ្រាន់ថាការយល់លើរូបអ្នកលោកមានសំណួរអីចាស់ដែលលោកអស់នីតិហើយថាតើ
វាអាចប៉ះពាល់ដល់ប្រទេសជាតិយើងងងថាតើវាអាចគ្រោះថ្នាក់ដល់ប្រទេសជាតិដែរឬក៏អត់បើសិនជាគេជុំវិញគាត់មានប្រព័ន្ធអ៊ីនធឺណិតបាទខ្ញុំក៏សួរប៉ុណ្ណឹងហើយបាទចាអរគុណសូមជម្រាបលាចាកញ្ញារាមណាក៏ដូចជាខាងកញ្ញាពុទ្ធធីរីដែរលោកសេរីនេះគាត់ថាបើសិនជាសេចក្តីព្រាងច្បាប់នេះមិនបានឲ្យសង្គមស៊ីវិលយើងចូលតើសង្គមស៊ីវិលយើងអាចធ្វើជាលក្ខណៈវេទិកាអីដើម្បីចែករំលែកឲ្យប្រជាពលរដ្ឋជាអ្នកចូលរួមផ្ដល់នៅក្នុងយោបល់ពិគ្រោះយោបល់ជាសាធារណៈនឹងវិញយ៉ាងម៉េចចាតាមពិតទៅមែនតែនទៅការទូនីតិបើយើងមើលជារួមទូនីតិនៃការផ្សព្វផ្សាយពីច្បាប់សិទ្ធិអីផ្សេងឲ្យប្រជាពលរដ្ឋដឹងហ្នឹងជាទូនីតិរបស់រដ្ឋាភិបាលយើងសង្គមស៊ីវិលយើងជាផ្នែកមួយនៃការចូលរួមបើយើងមើលជារួមចាអញ្ចឹងយើងអត់មានសិទ្ធិទៅថាយើងត្រូវធ្វើប្រជាមតិឬក៏យ៉ាងណាទេព្រោះយើងទូនីតិរបស់យើងគ្រាន់តែជាអ្នកជួយគ្រប់គ្រងហើយនឹង support ឲ្យមានគ្រប់គ្រងឲ្យមានយន្តការផ្សេងក្នុងការចូលរួមជាពិសេសតាក់ទងទៅនឹងការអភិវឌ្ឍជារួមក៏ដូចជាគោលនយោបាយដែរចាអញ្ចឹងយើងគ្រប់គ្រងឲ្យរដ្ឋាភិបាលបើកទូលាយចាឲ្យផ្សព្វផ្សាយកិច្ចការងារនឹងឲ្យបានច្រើនទូលំទូលាយទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់បានយល់ដឹងព្រោះគាត់ជាអ្នកដែលប៉ះពាល់ផ្ទាល់ពីការអភិវឌ្ឍជាពិសេសតាក់ទងទៅនឹងយើងហៅថា policy development ការគោលនយោបាយនានាចាអញ្ចឹងគាត់មានសិទ្ធិជាពលរដ្ឋក្នុងការដឹងនៅកិច្ចការងារទាំងអស់នេះដែរចាកញ្ញារាមណាចាខ្ញុំគ្រប់គ្រងចំពោះការចង់និយាយថាចំណាប់អារម្មណ៍ចង់ចូលរួមរបស់ប្រជាពលរដ្ឋចាដូចលោកសេរីមិនអញ្ចឹងគាត់លើកឡើងថាគាត់ចង់ទោះបើសិនជាសង្គមស៊ីវិលអត់បានចូលរួមយ៉ាងហោចណាស់គួរឲ្យប្រជាពលរដ្ឋចូលរួមអញ្ចឹងខ្ញុំឃើញថាមានការយល់ដឹងច្រើនពីប្រជាពលរដ្ឋដែលគាត់ថាគាត់ចង់ចូលរួមចំណែកនៅក្នុងការធ្វើច្បាប់ឬក៏អភិវឌ្ឍប្រទេសអីចឹងជាចំណុចមួយដែលល្អជាចំណុចមួយដែលវិជ្ជមានហើយខ្ញុំក៏គ្រប់គ្រងកញ្ញាធីរីនិយាយដែរតើតើនឹងរឿងថាយើងក៏គ្មានសិទ្ធិអីទៅនឹងធ្វើប្រជាមតិឬក៏អីដែរប៉ុន្តែអ្វីដែលយើងអាចធ្វើបានយើងលើកកម្ពស់ការយល់ដឹងតាមរយៈតាមរយៈការនិយាយនៅលើកម្មវិធីវិទ្យុឬក៏យើងអាចទៅធ្វើជាសិក្ខាសាលាឬក៏អីជួបជាមួយនឹងយុវជនឬក៏ក្រុមគោលដៅមួយចំនួនអីចឹងដើម្បីផ្សព្វផ្សាយហើយនឹងប្រមូលនៅមតិយោបល់ពីពួកគាត់ដើម្បីយើងដាក់ស្នើទៅរដ្ឋាភិបាលអីចឹងចាហ្នឹងជាអ្វីដែលយើងអាចធ្វើបានចាអរគុណចុះខាងលោកគាត់វិញចាមិញលោកសេរីក៏សួរមកសំណួរដែរតាក់ទងជាមួយនឹងថាបើសិនជាអត់មានសង្គមស៊ីវិលចូលរួមនៅក្នុងការរៀបចំសេចក្តីព្រាងច្បាប់ហើយក៏ដូចជាប្រជាពលរដ្ឋមិនបានចូលរួមតើវាមានគ្រោះថ្នាក់អីសម្រាប់ប្រទេសកម្ពុជាយើងនៅក្នុងការរៀបចំសេចក្តីព្រាងច្បាប់ឧក្រិដ្ឋកម្មបច្ចេកវិទ្យានេះចា if there's no participatory procedure in the lawmaking process I think what happens when you do not have civil society review and commentary and dialogue in the drafting, especially of a criminal law, and especially of a law that affects fundamental rights, you will get an unbalanced law. That is what history tells us happens again and again. When you close out public input on laws that affect fundamental rights, it should be no surprise that the resulting laws do not adequately protect fundamental rights. So that is why civil society engagement is so critically important. It is so central to helping the government produce good laws. And here, I think that truly forward-looking politicians and government officials should see in civil society participation, in youth participation, in social media participation, a real opportunity to create good laws that reflect what everybody recognizes are important values. Amazingly, no one criticizes politicians for passing laws that everybody likes. So politicians who are worried about criticism should realize that the opportunity for dialogue is the opportunity to pass laws that are popular.
នៅគ្រប់ប្រទេសណាក៏ដោយហើយនៅក្នុងប្រវត្តិសាស្ត្រសិតតែបានបង្ហាញអញ្ចឹងថានៅពេលដែលយើងគ្មានការចូលរួមនៅក្នុងដំណើរការនៃការពង្រៀងឬក៏ការអនុវត្តច្បាប់នោះទេជាទូទៅច្បាប់ហ្នឹងគឺជាច្បាប់មួយដែលគ្មានតុល្យភាពគឺអត់មានតុល្យភាពគ្នាទេដែលសំខាន់បំផុតគឺនៅចុងបញ្ចប់ច្បាប់ហ្នឹងនឹងមិនបានការពារសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋនោះទេយើងមើលថាការចូលរួមរបស់ដៃគូពាក់ព័ន្ធមានដូចជាអង្គការសង្គមស៊ីវិលខាងយុវជននិងដៃគូផ្សេងៗទៀតគឺជារឿងមួយដ៏សំខាន់វាជាគ្រឿងដែលធ្វើឲ្យសម្លនឹងឆ្ងាញ់វាជាកត្តាដែលអាចធ្វើឲ្យយើងមានច្បាប់មួយដ៏ល្អយើងមានច្បាប់ហើយច្បាប់ដែលល្អហើយជាទូទៅណាជាទូទៅប្រជាពលរដ្ឋឬក៏មនុស្សមិនដែលរិះគន់ច្បាប់ដែលល្អទេគឺតតែច្បាប់នឹងអត់ល្អបានមានការរិះគន់អញ្ចឹងតាមពិតបើសិនជារដ្ឋាភិបាលធ្វើអញ្ចេះវិញវាប្រហែលជាល្អឲ្យមានការចូលរួមទៅនៅពេលដែលមានការចូលរួមច្បាប់នឹងល្អមានណារិះគន់ទៀតមិនអញ្ចឹងចាអញ្ចឹងជាទូទៅគាត់គ្រាន់តែសង្ខេបចុងក្រោយបន្តិចមិញថាប្រជាពលរដ្ឋមិនដែលរិះគន់ច្បាប់ដែលល្អទេដូច្នេះដើម្បីជៀសវាងការរិះគន់ហ្នឹងមានតែបើកឲ្យទលាយមានការចូលរួមចាដោយសារពេលវេលាយើងអស់ទៅហើយសូមឲ្យខាងសង្គមស៊ីវិលយើងមានអ្វីបន្ថែមក៏ដូចជាសំណូមពរឬក៏អនុសាសន៍អីចាសូមខ្លីហ៎1នាទីចាអញ្ចឹងជាចុងក្រោយដែរប្រហែលជាមិនមែនចុងក្រោយនៃកម្មវិធីយើងប៉ុន្តែសូមផ្ដាំផ្ញើទៅដល់ខាងរដ្ឋាភិបាលក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់ឲ្យសូមឲ្យមានការបើកទូលាយជាពិសេសពង្រៀងច្បាប់នឹងសម្រាប់ឲ្យយើងទទួលបានព័ត៌មានហើយនឹងការចូលរួមផងចាខាងកញ្ញារមណាវិញចាអរគុណច្រើនតកតងនឹងមតិយោបល់ចុងក្រោយគឺมันមានអីច្រើនទេប៉ុន្តែនាងខ្ញុំគ្រាន់តែចង់សំណូមពរឲ្យខាងរដ្ឋាភិបាលជាពិសេសអ្នកក្រុមអ្នកធ្វើសេចក្តីព្រាងច្បាប់ហ្នឹងចាគួរតែបើកមានការធ្វើសេចក្តីព្រាងច្បាប់បែបលក្ខណៈទូលាយមានតម្លាភាពជាងធ្វើតែនៅក្នុងចង់និយាយក្នុងបន្ទប់ស្ងាត់អញ្ចឹងគួរតែមានការផ្សព្វផ្សាយជាសាធារណៈហើយបើកឲ្យមានការចូលរួមពីដៃគូពាក់ព័ន្ធផ្សេងចាហើយអង្គការសង្គមស៊ីវិលគឺមានចង់និយាយថារីករាយក្នុងការធ្វើការជាមួយរដ្ឋាភិបាលដើម្បីធ្វើយ៉ាងម៉េចឲ្យមានការអនុម័តច្បាប់មួយដែលមានប្រយោជន៍សម្រាប់ប្រជាពលរដ្ឋនិងសង្គមជាតិចាអរគុណខាងលោកគាត់វិញនេះសូមខ្លីផងចា I think it's important to understand that in the government officials every government official is the hero of his own story and every citizen is the hero of his or her own story and everybody really wants to do good work, whether they're creating laws or responding to laws. I think what needs to be learned here is that this is an opportunity for the government officials who are working on cybercrime to be happily surprised at how useful it is to open up the process to dialogue from people who want to help the government do the best job they can. ជាពាក្យពេចន៍ចុងក្រោយគាត់គិតថាមន្ត្រីរាជការមួយរូបគឺជាវីរៈបុរសនៃសាច់រឿងរបស់គាត់ខ្លួនឯងប្រជាពលរដ្ឋគ្រប់រូបគឺជាវីរៈបុរសឬក៏វីរៈនារីនៅសាច់រឿងរបស់ខ្លួនឯងជាទូទៅមន្ត្រីរដ្ឋាភិបាលនឹងមានការភ្ញាក់ផ្អើលប្រសិនបើមន្ត្រីរដ្ឋាភិបាលគណៈកម្មការដែលរៀបចំជាពង្រៀងច្បាប់អ្នកណាក៏ដោយដែលស្ថិតនៅក្នុងគណៈកម្មការនេះនឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះលទ្ធផលដែលអាចបានប្រសិនបើមានការចូលរួមយ៉ាងពេញដៃពេញជើងពីអង្គការសង្គមស៊ីវិលចាអរគុណចំពោះវាគ្មិនទាំង3រូបចាគឺកញ្ញាសនរាមាណាជាអ្នកសម្របសម្រួលគម្រោងសេរីភាពបញ្ចេញមតិប្រចាំមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលយើងហៅកាត់ថា CCHR និងកញ្ញាស៊ីនពុតធីរីជាប្រធានផ្នែកទំនាក់ទំនងនិងអភិវឌ្ឍសមាជិកនៃគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាដែលយើងហៅកាត់ថា CCC និងអរគុណដល់លោក Mike Godwin ជាមេធាវីនិងអ្នកស្រាវជ្រាវច្បាប់ស្តីពីឧក្រិដ្ឋកម្មលើប្រព័ន្ធបច្ចេកវិទ្យានៃសហរដ្ឋអាមេរិកដែលបានចូលរួមជាវាគ្មិននៅក្នុងប្រធានបទអត្ថប្រយោជន៍នៃការចូលរួមរបស់អង្គការសង្គមស៊ីវិលក្នុងការធ្វើសេចក្តីព្រាងច្បាប់ឧក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យានេះចាហើយពេលនេះក្រុមការងារក៏ដូចជាវាគ្មិននិងនាងខ្ញុំផាឡាសូមអរគុណសូមជម្រាបលា